សួស្តីបងបងថ្ងៃហ្នឹងមកណែនាំជាមួយនឹងអាវការពារខោការពារនិងបិជើងការពារបងបងណាសម្រាប់អាវការពារនេះដែរវាមានមកបំពាក់មកជាមួយនឹងខ្មងស្មាស្រាប់អានេះក៏ដេរភ្ជាប់បងបងណាហើយជាមួយនឹងកែងដៃវាជាប្រភេទ CE2 ហើយជាមួយនឹងខ្នងក្រោយក៏ CE2 ដែរបងបងហើយខ្ញុំសូមបញ្ជាក់តិចបងបងណាអានេះមានតម្លៃ85រៀលបងបងហើយអ្វីដែលពិសេសជាងហ្នឹងទៀតគឺប្រភេទនេះទឹកអត់ចូលបងបងណាអញ្ចឹងបងបងជាមួយខ្ញុំពិសោធន៍ឲ្យមើលបងបងណាថាទឹកអត់ចូលហ្នឹងវាមិនមកអូនឥឡូវចាក់ទឹកតិចមកនេះបងបងមើលនេះ អត់ទៅទេអត់ចូលទេអត់ជ្រាបទេបងបងកុំឲ្យថែមចេះនិយាយនេះហើយឥឡូវយើងបកមកជាមួយនឹងនិយាយជាមួយនឹងខោវិញខោក៏ដូចគ្នាដែរបងបងសម្រាប់ខោវាមានខ្មងការពារនៅកន្លែងជង្គង់តាគៀកហើយជាមួយនឹងចង្កេះក្រោយបងបងណានេះចង្កេះក្រោយអញ្ចឹងខោតម្លៃតែ65រៀលបងបងយើងមាន size M L ជាមួយនឹង XL បងបងណាហើយខោក៏ទឹកអត់ចូលដូចគ្នាបងបងមកអូននេះបងបងមើលមើលអែមអត់ចូលទេបងបងហើយបើជើងមួយទៀតអ្វីដែលចំណុចចុងក្រោយ តម្លៃ120បងបងណាបើជើងហ្នឹងក៏ទឹកអត់ចូលបងបងសិតតែប្រភេទការពារទាំងអស់ចឹងបងមើលសិតតែចំណុចពិសេសរបស់ប្រភេទការពាររបស់ម៉ាក់ Fair បងបងណាចឹង Fair គឺរបស់ល្អអវ៉ាន់សុទ្ធផលិតផលរបស់ចិនប៉ុន្តែអវ៉ាន់ស៊ីនទាំងអស់បងបងណាចឹងបងបងណាដែលចាប់អារម្មណ៍កុំភ្លេចមកមើលលេងនៅហាងរ៉ុគីបានបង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 សម្រាប់ខោយើងមានពីរពណ៌បងបងមានពណ៌នេះមួយហើយជាមួយនឹងពណ៌ខ្មៅដែលខ្ញុំពាក់ជាប់ខ្លួន ចឹងបងបងណាដែលស្រឡាញ់ខោចឹងបងបងអាចមកមើលលេងបាន65រៀលបងបងហើយជាមួយបិជើង120បងបងនេះអាចមកមើលបិជើងបានចំណុចពិសេសងាយស្រួលពាក់មិនបាច់ចងខ្សែញ៉ៃញ៉ៃទេវានិយាយទៅវាហៅជាប្រភេទ dual sport ឬប្រភេទ touring ក៏បានដែរបងបងអានេះសម្រាប់តែបងបងគាត់ចូលចិត្តកខ្លីបងបងណាចឹងពេលណាបងបងពាក់បងបងគាត់ទាញចេះមកនេះឃើញទេចឹងយកត្រូវការចងខ្សែញ៉ៃញ៉ៃទៅទេចឹងពេលណាដែលបងបងចង់រត់ចូលវិញបងបងអាចចុចលើប៊ូតុងនេះបានណាហើយយើងអាចមូលមក វា grip ចូលនេះទាញចូលយកហ្មងអញ្ចឹងវាងាយស្រួលសម្រាប់បងបងដែលគាត់ប្រភេទ adventure ប្រភេទអីហ្នឹងតែពេញចិត្តហ្មងហើយមើលកម្រាស់នៃការពារវានេះដល់កនេះញាក់សាច់120ហ្មងណា។